ហ្នឹងមិនមែនដែលយើងដល់ជន់មិញស្អីគេហ្នឹងអូស្នៀតសក់តានេះដូចបើតាមមើលដល់ដូចជាពីបុរាណនេះហើយបានវាមកនៅនឹងវិញអេយកមកកាន់ចឹងដូចជាសូវស្រួលទេអឺបោះចោលហ្នឹងឯងរោទៅផ្ទះវិញសិនមិនដូចជាលាយដែរ អឺភ្លឺបាត់លឿនដល់ហើយអើយអីគេហ្នឹងហើយសម័យយកបានយករបស់ចោលតាមមកបានវាមិននៅនឹងវិញអើយបច្ចេកកម្មក្រាស់មែនណា ចលសាហែងទៅណាកូននឹងព្រឹកព្រលឹម អូម៉ែខ្ញុំសុំជិះ5ផ្លែតអឺអីក៏តាមចង់កម្មចង់ពីខ្ញុំម៉េះខ្ញុំប្រាប់ឲ្យឲ្យមានមកតាមខ្ញុំទៀតណាសង្ឃឹមថាលើកហ្នឹងហើយជាងមកតាមខ្ញុំទៀតចោះហើយអីកម្មក្រាស់ម៉េះលោកអើយអើយឈប់មកតាមខ្ញុំទៀតទៅពីដំបូងមកខ្ញុំគ្មានណាដល់ចិនវានោះទេហើយឈប់មកតាមខ្ញុំទៀត អេឈប់សិន ខ្ញុំសូមវល់ឈប់មកតាមខ្ញុំទៀតទៅឲ្យរបស់ទៅយើងវិញឯតាឈប់មកចង់កម្មចង់ពីមួយខ្ញុំទៀតឈប់មកតាមខ្ញុំទៀតទៅណាហើយចង់បានអីទៀតខ្ញុំឲ្យរបស់ទៅយើងវិញឯតា ខ្ញុំមិនចង់បានអីនោះទេតែខ្ញុំចង់ឲ្យយើងជួយ ថាម៉េចចង់ឲ្យខ្ញុំជួយហើយយើងជាខ្មោចយើងជាមនុស្សហ្នឹងហើយខ្ញុំជួយអីបាន ឥឡូវជួយក៏មិនជួយបើយើងប្រុងជួយខ្ញុំណាខ្ញុំនឹងជួយយើងវិញ អើខ្ញុំចង់ឲ្យយើងជួយខ្ញុំសុំតែម្យ៉ាងឯងសុំឲ្យយើងចេញពីជីវិតខ្ញុំទៅហើយក៏មកតាមខ្ញុំទៀត ឥឡូវចេះហើយយើងជួយខ្ញុំទៅចាប់ជាតិបានពេលដែលយើងជួយខ្ញុំឲ្យទៅចាប់ជាតិបានហើយយើងនឹងលែងឃើញមុខខ្ញុំរហូត ហឺឲ្យខ្ញុំជួយយើងឲ្យទៅចាប់ជាតិបានម៉េចបើខ្ញុំជាមនុស្សធម្មតាហ្នឹងខ្ញុំមានគ្រោះខ្មោចផង ខ្ញុំដឹងហើយថាម៉េចទៅទៅឲ្យតែខ្ញុំឲ្យទៅ អ ចាប់ជាតិ ើយ បាន បើចង់ទៅចាប់ជាតិទៅចាប់ជាតិខ្លួនឯងទៅខ្ញុំមិនដឹងអីទេឈប់មកតាមខ្ញុំទៀតខ្ញុំធុញយើងខ្លាំងណា ធុញធុញទៅស្មានខ្ញុំខ្វល់ចលសាម៉ែឆ្ងល់ដល់ហើយនេះម៉ែសុំសួរកូនតិចមើលម៉េចបានស្នៀតសក់ដែលកូនឯងឲ្យម៉ែពីព្រឹកមិញណាម៉ែបានឲ្យកូនឯងមានតាម៉ែបានវាមកនៅក្នុងពាងទឹកម៉ែវិញ ម៉ែខ្ញុំប្រាប់ម៉ែតាមត្រង់ចោលតាមពឹសនេះសក់ហ្នឹងគឺជារបស់ខ្មោច ហាស្អីគេបោះខ្មោចអឺហែងឃើញហើយយកមកកាន់ទៀតមិនមិនមិនស្នៀតសក់នឹងតាមតែម៉ែដូចមិនជឿទេ ហឹមម៉ែតាមពិតទៅខ្មោចហ្នឹងនឹងអង្គុយជិតម៉ែឯងហ្នឹងតាមឯងមើលមិនឃើញ ហឹមកុំចង់មកបន្លាយម៉ែម៉ែមិនផ្លាច់ដូចហែងទេម៉េចដែរគ្មានអ្នកគេមើលឃើញខ្ញុំទេ ហឹមបើយើងខ្លាំងមែនណាយើងឲ្យម៉ែខ្ញុំឃើញដែរមក ចង់ម៉េចចោះ ខ្ញុំមិនណាឃើញខ្មោចណាមុខក្រាស់ដូចយើងទេ អេអានេះវាទៅចេះនិយាយម្នាក់ឯងទៀត ខ្ញុំមិនមែននិយាយម្នាក់ឯងទេម៉ែខ្ញុំនិយាយខ្មោចខ្មោចអង្គុយជិតម៉ែឯងនោះ ខ្មោចឯណាអញមើលគ្មានឃើញស្អីផងឃើញតែហែងញីម្នាក់ឯងហ្នឹង ខ្ញុំប្រាប់ឯងហើយថាខ្ញុំមិនបានអង្គុយយីម្នាក់ឯងទេខ្ញុំនិយាយជាមួយខ្មោចអង្គុយក្រោយម៉ែឯងណែបើយើងខ្លាំងមែនយើងឲ្យម៉ែខ្ញុំឃើញទេមកកុំឲ្យខ្ញុំឃើញម្នាក់ឯងចឹង យូរយូរទៅផ្លូវទៅផ្លូវទៅចឹងចឹងអង្គុយនិយាយម្នាក់ឯងទៀត មើលអីមកពីយើងហ្នឹងបានម៉ែខ្ញុំវៃ សំមកទៅ អនឯងហាបោះមកហ្នឹងមានតែអីមែន ហើយមើលនិយាយអូនសំអល់មួយមកអូននឹកមកឯងណាបេប៊ីមួយថ្ងៃហ្នឹងមកអញទៅណាមកដែរនាំអូនដើរលេងចឹងជ្រេងណាវាយសិតអប់គ្នាទៀតអើយ អឺបងមានតាណាបងរត់ទៅបោះតង់ហ្នឹងណាឲ្យបងសុំទោសផងដែលបងទៅឲ្យបានប្រាប់ណែងពលឺស្អីគេហ្នឹងជ្រេកជ្រេកម៉េះ ហឹមមកនិយាយគេជ្រេគេបង ណែថៃបានមកតាមខ្ញុំទៀតអី អេមិនតាមឯងគេឈរនៅនឹងឡើងមួយថ្ងៃអីមកចលសាមកញ៉ាំមួយណាគេហ្នឹង អូអត់មានអីអូនបងនិយាយមួយខ្យល់ហ្នឹងណា អបាញ់ចឹងតបងទៅផ្ទះល្ងាចអី